ក្រុមអាជីវករលក់ដូរមួយចំនួននៅផ្សារដើមគររាជធានីភ្នំពេញបានត្អូញត្អែរពីការលំបាកក្នុងការរកប្រាក់ចំណូលដោយសារការលក់របស់ពួកគេហាក់មានការធ្លាក់ចុះនៅមួយរយៈចុងក្រោយបន្ទាប់ពីមុខទំនិញមួយចំនួនបានហក់ឡើងថ្លៃខ្ពស់ដែលធ្វើឲ្យអ្នកទិញមួយចំនួនមានការរារែកចិត្តការលក់ដូរមិនសូវដាច់នេះត្រូវបានអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលើកឡើងថាអាចដោយសារតែបញ្ហាសេដ្ឋកិច្ចនិងការកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋតទៅនេះក្រុមការងារ Cambodia លំអិតរឿងនេះដូចតទៅក្រុមអាជីវករលក់សាច់គោនិងសាច់ជ្រូកនៅផ្សារដើមកបានត្អូញត្អែរពីការធ្លាក់ចុះប្រាក់ចំណូលក្រោយការលក់របស់ពួកគេមានការធ្លាក់ចុះនៅមួយរយៈចុងក្រោយការធ្លាក់ចុះប្រាក់ចំណូលបានធ្វើឲ្យពួកគេកាត់បន្ថយបរិមាណសាច់សម្រាប់លក់បន្ទាប់ពីមានការធ្លាក់ចុះចំនួនអ្នកទិញទោះបីមិនមានពីមូលហេតុជាក់លាក់តែក្រុមអាជីវករវិញតម្លៃថាការធ្លាក់ចុះបរិមាណលក់របស់ពួកគេនេះអាចបណ្ដាលមកពីពលរដ្ឋជួបបញ្ហាធ្លាក់ចុះប្រាក់ចំណូលស្របពេលតម្លៃសាច់មានការកើនឡើងបញ្ហាជាមុខនោះគឺយកមកឡើងយកមកលក់ខាតហ្មងសំខាន់យើងដាក់ម៉ូយយើងអត់ហ៊ានឡើងទេម៉ូយតូចតូចម៉ូយតូចតូចមិនស្រួលលក់ដូចខាងក្រុមហ៊ុនដូចថាគាត់ឡើងមកម៉ូយគេយកមកកាប់ណាតែយើងលក់រាយយើងអត់ឡើងបានទេព្រោះទីផ្សារចៀតទីផ្សារគេដើរដេញជើងគ្នាច្រើនណាអញ្ចឹងដូចថាម៉ូយណានេះយើងដាក់ទ្រាំអត់ឡើងហ្មងយើងសុំគេឡើងដែរប៉ុន្តែគេថាគេលក់អត់ដាច់គេលក់ដាច់តែអញ្ចឹងយើងទ្រាំដាក់តម្លៃដដែលហ្មងបញ្ហានោះបងអាចគាត់ស្គាល់ថានឹងមកពីមិនបានឡើងថ្លៃដឹងមិនឯងមកវាឥឡូវវាសេដ្ឋកិច្ចមនុស្សវាអត់សូវមានលុយអញ្ចឹងមិនទេបានវាដូចមុនណាមុនមកជ្រុកឡើងថ្លៃយើងយកមកលុបបានឡើងមនុស្សរកលុយបានគេចាយស្រួលដល់ឥឡូវវារកលុយអត់សូវបានអញ្ចឹងគេពិបាកចាយវាស្ងាត់ជាងមុនលក់សូវដាច់មួយរយៈហ្នឹងវាស្ងាត់បាត់យ៉ាងមិនទៅបោមកតាមហាងលក់អត់សូវដាច់ដែរតាមនេះក៏លក់សូវដាច់អញ្ចឹងណាបងវាស្ងាត់ជាងមុនបន្តិចដល់ពេលស្ងាត់អញ្ចឹងប៉ះបានលក់ចាប់ហើយទៅអោយអត់ថយថយពីបងលក់ម្ល៉េះអត់បានថ្ងៃមុនលក់100គីឡូជាងឥឡូវលក់តែ50-60គីឡូណាចាថយចុះឡើងចុះឡើងចុះអញ្ចឹងទៅមានថយមានឡើងអញ្ចឹងទៅណាបងអឺចូលស្ថានភាពឥឡូវស្ងាត់ច្រើនណានិយាយទៅនិយាយថាដូចថាសេដ្ឋកិច្ចយើងធ្លាក់ចុះអញ្ចឹងទៅអ្នកខ្លះគាត់អត់សូវចាយលុយទេគាត់ទិញហូបតែបន្តិចតិចអញ្ចឹងណាអ្នកល្មមល្មមអីគាត់កាត់បន្ថយអស់ហើយត្រូវធ្លាប់ហូបកន្លះគីឡូហ្នឹងមកកាត់តែកដាលយកតែមួយពេលមកអស់មកអស់អញ្ចឹងណាអញ្ចឹងវាធ្លាក់ចុះច្រើនវាអត់ដូចពីមុនទេវានិយាយទៅវាថយចុះពីមុនហ្នឹងចូល 70% ទេលក់បានតែបន្តិចទេឥឡូវបើអត់មានម៉ូយវិញបាស់ជើងមកចុះប្រហែលប្រចាំថ្ងៃចាំមើលទៅថយដែរបរិមាណលក់បើនិយាយរឿងលក់រាយយើងថយប៉ុន្តែយើងកើនខ្លះកើនដោយសារម៉ូយហាងមួយឲ្យយើងគាត់លក់រៀងគាត់បាវដែរអញ្ចឹងទៅយើងបានកើនម៉ូយហាងអញ្ចឹងណាម៉ូយគាត់យកទៅលក់បន្តតែបើរឿងអាហារយើងញ៉ាំជាម្ហូបរាល់ថ្ងៃវិញគឺថយចុះច្រើនវាតែដូចកាត់ថយចំណាយសម្ប័យតែខ្ញុំខ្លួនឯងក៏ខ្ញុំកាត់ថយចំណាយដែរអត់លុបថាឃើញបន្លែឃើញអីយើងត្រូវទិញញ៉ាំអីច្រើនអញ្ចឹងថយអស់ហើយឡើងទៅញ៉ាំយើងមិនឡើងទៅញ៉ាំទេមិនថាយើងបថយទិញយកទៅកោទុកយកពីមុនយើងចេញ stock ច្រើនអញ្ចឹងណាឥឡូវអត់ទេមកហូបមកពេលទៅយើងទិញអស់ញ៉ាំអស់ទិញទៀត
មិនខុសគ្នាពីក្រុមអាជីវករលក់សាច់នោះទេក្រុមអាជីវករលក់បន្លែនៅផ្សារដាំកោក៏បានត្អូញត្អែរពីការធ្លាក់ចុះប្រាក់ចំណេញនិងបរិមាណលក់នេះផងដែរបញ្ហានេះត្រូវបានក្រុមអាជីវករលក់បន្លែហាក់ដាក់បន្ទុកទៅលើការដំឡើងថ្លៃរបស់ឈ្មួញកណ្ដាលដែលធ្វើឲ្យបន្លែដែលដាក់លក់នៅលើទីផ្សារមួយចំនួនបានហក់ឡើងថ្លៃខ្លាំងនឹងធ្វើឲ្យអ្នកទិញមានការរារែកក្នុងការទិញបន្លែទាំងនោះឡើងប្រពៃហើយត្យងចេកហើយនឹងសណ្ដែកគួរតែ3ម៉ោងទេបាទតែនឹងធម្មតាទៅសក់អី3000ការ៉ុត3000ចឹងអ្នកចការគេដាក់មកវារឿងធូរដែរទេប៉ុន្តែឈ្មោះកដាចឹងវាដាក់រឿងថ្លៃវាស៊ូគ្នាថាខាងនេះលោកម៉ានលោកម៉ានហ្នឹងវាឡើងថ្លៃវាឡើងតាមនឹងចំតំហ្នឹងបន្លែអីផ្សេងផ្សេងផ្សេងឡើងដែរឡើងបាំងឡើងដោយបានដោយបន្លែប្រភេទដូចខ្លះបងឯងបាទប្រភេទដូចខ្លះឡើងទៅសក់ក៏ឡើងតគូនេះក៏ឡើងគូឡើងអត់ស្មន់ណាហើយបន្លែចេះឡើងណារបស់ចិនឡើងឡើងតែប្រហែលតែ1គីឡូមានស្រែគួរឡើងច្រើនជាងគេប៉ុន្តែគឺច្រើនគឺថយទៅឡើងបាទឡើងមានឡើងមានចុះថ្ងៃណាចុះថ្ងៃណាឡើងអាហ្នឹងមើលតែកតាអីបងអាហ្នឹងបន្លែគេដាំអត់បានដល់មកគេលើកជាឡើងឡើងថ្លៃបើបន្លែតិចឡើងតិចអាហ្នឹងគួរឡើងតិចអត់ឡើងថ្លៃដូចច្រើននេះឡើង1500 1000ទេបើតែគួរឡើងច្រើនមកវាស្ងាត់ខុសពីឆ្នាំមុនហ្នឹងឥឡូវហ្នឹងស្ងាត់លក់សិតដាច់ទេថយច្រើនខ្ញុំអត់ដឹងថាដោយសារអីដែរជួនកាលយកមកអញ្ចឹងវាលក់អត់ដាច់ពេកខ្លះបានខ្លះវាឡើងថ្លៃពេកក៏មិនដឹងអីមិនដឹងណែអញ្ចឹងណាបងមុខខ្លះឡើងថ្លៃពេកគាត់រៀងស្រែកដែរគាត់ថាអូបានលើឡើងហើយបងខុសមុនច្រើនអញ្ចឹងណាក៏សួរអញ្ចឹងណាពិបាកដល់ពេលថ្លៃពេកជួនកាលគាត់អត់ហ៊ានយកមកមុខនឹងអញ្ចឹងក៏អត់ប្រើមកពេលយើងចំណាញ់តិចពេលវាឡើងថ្លៃពេកយើងចំណាញ់តិចអញ្ចឹងណាក៏ថយដោយថាយើងធ្លាប់លក់មកមុខ10គីឡូជួនកាលសល់មុខ5គីឡូក៏មានណាវាថយអញ្ចឹងជុំវិញបញ្ហាការលក់បន្លែត្រីសាច់នៅលើទីផ្សារមានការធ្លាក់ចុះនេះដែរលោកសេចសុជាតិអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកកំណត់និងការស្រាវជ្រាវយល់ឃើញថាបញ្ហានេះអាចបណ្ដាលមកពីប្រជាពលរដ្ឋមានការកាត់បន្ថយការចំណាយក្រោយពួកគេជួបបញ្ហាសេដ្ឋកិច្ចនិងធ្លាក់ចុះប្រាក់ចំណូល